សូមអរគុណបងប្អូនទាំងអស់គ្នាដែលតែងតែតាមដាន Channel ខេតឆាំងពុតរបស់នាងខ្ញុំថ្ងៃនេះខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបធ្វើពងទាអាំងដ៏ឈ្ងុយឆ្ងាញ់សូមបងប្អូនតាមដានទាំងអស់គ្នាដូចតទៅត្រី
Go.ได้จำนายไปวันเลี้ยเราไม่นำลายเราบองโอนหมกตู้สนาชนะเราบ้านเน็กยมคอมพลีทจะสัตว์เปรบหน้าตามใบตัวบานวิดีโอทำไมบ่มีจงอส้มคอมเมนต์ทางกราวนี้ใครส้มใจร้ายอย่างเสียพ้องเราไปใจใจเราหมดเธอเราบองโอนส้มออกคนหนึ่งเรียบเรียบายบาย